បាក់បែកអស់ហើយបងប្អូនបានតែសល់តែគ្រឹះទេបាទព្រោះថាប្រាសាទនេះក៏សាងតាំងពីចុងសតវត្សទី10បាននេះតែមកដល់សម័យឥឡូវនេះគឺជាង1000ឆ្នាំទៅហើយបងប្អូនបាទគឺអាយុកាលនឹងគឺវែងបាទវែងមែនតើបាទយើងឃើញថាខ្សែប្រាសាទនៅដែលកសាងនៅចុងសតវត្សទី10ឬក៏សតវត្សទី9នៅក្នុងក្រុងសៀមរាបនឹងគឺមានច្រើនបងប្អូនគឺមានច្រើនណាស់គឺក្នុងក្រុងហ្នឹងបងប្អូនបាទតែភាគច្រើនយើងអត់ស្គាល់បាទអត់ស្គាល់បាទយើងអត់ដឹងប៉ុន្តែបើយើងសិក្សាយើងស្រាវជ្រាវយើងស្វែងយល់នឹងរកទៅនឹងឃើញបងប្អូនបាទឃើញប្រាសាទជាច្រើនបាទនៅក្នុងក្រុងសៀមរាបនឹងគឺមានច្រើនណាស់ចាប់តែប្រាសាទចាស់ចាស់គឺកសាងមុនសម័យអង្គរទៅទៀតបងប្អូនបាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបានធ្វើដំណើរមកកាន់ប្រាសាទមួយដែលស្ថិតនៅខាងត្បូងពលានយន្តហោះចាស់នៃខេត្តសៀមរាបបងប្អូនបាទប្រាសាទនេះមានឈ្មោះថាប្រាសាទព្រៃបាទគឺកសាងនៅចុងសតវត្សទី10បាទបាទអញ្ចឹងចូលទៅទស្សនានៅខាងក្នុងប្រាសាទទាំងអស់គ្នាបងប្អូនបាទបាទបងប្អូននៅលើទីតួប្រាសាទនេះគឺមានទំហំធំបងប្អូនបាទហើយក៏មានកសិនទឹកព័ទ្ធជុំវិញផងដែរក៏ប៉ុន្តែកសិនទឹកនេះគឺរីងស្ងួតហួតហែងអស់ទៅហើយបងប្អូនបាទនេះបងប្អូនគឺទីតួប្រាសាទនេះគឺធំបងប្អូនបាទធំទូលាយមែនតើណាបាទបាទប្រាសាទនេះគឺកសាងយូរហើយចឹងតាំងពីចុងសតវត្សទី10ហ្នឹងគឺក្នុងនេះរចនាបថប្រាសាទកោះកេរបងប្អូនបាទគឺធំមែនតើបងប្អូនបាទបាទមានទំហំធំបាទទីតួប្រាសាទនេះហ្នឹងបាទគេដាក់ថាប្រាសាទព្រៃបាទពីសម័យមុនហ្នឹងប្រហែលជាមានព្រៃដោះណែណាំតាន់តាប់ក្រាស់ខ្មឹបបាទប៉ុន្តែឥឡូវនេះมันមានព្រៃទេបងប្អូនបាទគឺនៅលើទួលហ្នឹងមានតែដើមចន្ទីដើមស្វាយចន្ទីហើយក៏មានដើមឈើខ្លះខ្លះនៅម្ដុំនេះបងប្អូនបាទហើយគេប្រាសាទហ្នឹងគឺកសាងអំពីឥដ្ឋតែបាក់បែកអស់ទៅហើយនៅសល់តែគ្រឹះប្រាសាទតែប៉ុណ្ណោះបងប្អូនបាទបាទនេះបងប្អូនគឺប្រាសាទហើយបងប្អូនបាទប្រាសាទនេះគឺកសាងអំពីឥដ្ឋដុតឆ្អិនពណ៌ក្រហមតែម្ដងបងប្អូនបាទគឺកសាងនៅចុងសតវត្សទី10បើនៅថាក្នុងរចនាបថប្រាសាទកោះកេរបងប្អូនបាទគឺមុនមកប្រាសាទអង្គរវត្តទៅទៀតបងប្អូនបាទបាទបងប្អូនយើងឃើញមានសំណល់ជាប្រាសាទជាបំណែកនៃប្រាសាទបងប្អូនមានសសរពេជ្របងប្អូនមានកំណាត់សសរពេជ្រហើយក៏មាននៅស៊ុមទ្វារណាបងប្អូនបាទគឺមានច្រើនបាទគឺមាននៅត្រង់នេះគឺធ្វើអំពីថ្មនៃថ្មភក់បងប្អូនបាទមាននៅស៊ុមទ្វារជាច្រើនបាទបាទហើយចំណែកប្រាសាទនេះគឺស្ថិតនៅលើទីទួលនេះបងប្អូនបាទគឺប្រាសាទនេះមានប្រាង្គតូលទេបងប្អូនឃើញស្រាប់ហើយគឺនេះនៅសល់តែគ្រឹះខាងក្រោមតែប៉ុណ្ណោះបាទបងប្អូនបាទគ្រឹះជញ្ជាំងដែលកសាងអំពីឥដ្ឋទេបងប្អូនបាទនេះបងប្អូនបាទនៅសល់តែប៉ុណ្្នឹងទេបងប្អូនអើយបាក់បែកអស់ទៅហើយបាទប្រាសាទនេះយើងឃើញថាមានច្រកតែមួយទេចូលពីទិសខាងកើតគឺបែរមុខទៅទិសខាងកើតចំណែកទ្វារផ្សេងៗហ្នឹងគឺសុទ្ធតែទ្វារបញ្ឆោតទាំងអស់បងប្អូនបាទនេះបងប្អូនបាទបាទប្រាសាទនេះគឺជាប្រាសាទខ្សែជាមួយនឹងប្រាសាទតាពាំងលពៅបាទប្រាសាទជាច្រើនទៀតដែលនៅក្បែរក្បែរហ្នឹងបាទគឺនៅខាងលិចនៃប្រាសាទអង្គរវត្តបងប្អូនបាទគឺមកជួរហ្នឹងបាទបាទគឺពុកបាក់អស់ទៅហើយបងប្អូនអើយបាទពុកផុយអស់ទៅហើយបាទបាទបងប្អូននៅខាងមុខខាងកើតនៃប្រាសាទនេះគឺមានស្រះទឹកបុរាណមួយយ៉ាងធំបងប្អូនបាទគឺធំមែនតើនៅខាងកើតនោះបងប្អូនបាទបាទចឹងការផ្ដល់រូបភាពអំពីប្រាសាទព្រៃគឺមានឈ្មោះថាប្រាសាទព្រៃរបស់ខ្ញុំបាទនៅពេលនេះគឺมันមានអីច្រើនបន្តទៅទៀតទេបងប្អូនបានបញ្ចប់ត្រឹមនេះហើយបងប្អូនព្រោះថាវីដេអូដែលខ្ញុំមកកាន់ប្រាសាទនេះគឺខ្ញុំបានថតម្ដងហើយលើកទី1គឺនិយាយក្បោះក្បាយអំពីប្រវត្តិដែលតកតងនឹងប្រាសាទព្រៃនេះបងប្អូនបាទបើបងប្អូនចង់ដឹងអំពីប្រវត្តិពេញនៃប្រាសាទព្រៃនេះសូមបងប្អូន search រកវីដេអូចាស់ៗរបស់ខ្ញុំបាទដែលសរសេរថាប្រាសាទព្រៃបងប្អូននឹងបានដឹងអំពីប្រវត្តិនៃប្រាសាទនេះបាទ